បាទ Cristiano Ronaldo Ronaldo បាទគាត់ខ្លាំងជាកីឡាករល្អជាងគេនៅ Calcio Serie A បាទរដូវកាល 2018-2019 បាទគាត់ជាមកគេហៅថាគាត់ជាកីឡាករសំខាន់នៅស៊ូបន្ទុដែលជួយឲ្យស៊ូបន្ទុឈ្នះពាន2បាទគឺ Coppa Italy ហើយនិង Calcio Serie A ហើយរឿងដែលសំខាន់នោះគឺគាត់បាទជួយឲ្យក្រុមបាល់ទាត់បាទបញ្ជាកូនពុកទីកាលឈ្នះពានមកគេហៅថា UEFA Nations League បាទវាបដាច់ព្រាត់ប៉ះជាមួយនឹងក្រុមបាទ Manchester United ក្រោយហឡង់អញ្ចឹងបានថាគុណសម្បត្តិរបស់គាត់នោះគឺ3 4ដែរអានោះសម្រាប់បាទ Cristiano Ronaldo ហើយ Virgil van Dijk បាទ van Dijk គាត់បាទអាចជួយឲ្យគេហៅថាឲ្យស៊ូឲ្យ Liverpool បាទឈ្នះពានបាទ UEFA Champions League បាទវាបដាច់ព្រាត់ប៉ះជាមួយនឹង Spurs ហើយបាទការប្រកួតនៅក្នុង League នោះគឺ Liverpool បាទបញ្ចប់ទៅត្រឹមចំណាត់ថ្នាក់លេខ2បាទចាញ់ Man City មួយបន្ទុកគាត់បាទនៅ Premier League ហើយការប្រកួតឲ្យជម្រើសជាតិបាទវ៉ាន់ដាយគឺជួយឲ្យក្រុមបាទទាត់បាទម៉ាជរីតទៅក្រូឡង់ឡើងទៅដល់វាផ្លាច់ព្រាត់បាទប៉ះមួយបាទប៉ូលីកាបតៃចាញ់បាទចាញ់ប៉ូលីកាអាហ្នឹងគឺជាគុណសម្បត្តិរបស់វីកែវ៉ាន់ដាយហើយសម្រាប់អាលីសនបេកឺអាលីសនបេកឺវិញបាទគឺជាអ្នកចាំទីដែលមិនធ្លាប់មានទេបាទក្នុងប្រវត្តិសាស្ត្របាល់ទាត់បាទគាត់ឈ្នះស្រោមដៃមាសដល់ទៅ3បាទ3ម្នាក់ឯងបាទក្នុងមរតកាលបាទស្រោមដៃមាសបាទ Golden Glove បាទនៅលីគកំពូលរបស់អង់គ្លេសបាទ Premier League បាទស្រោមដៃមាសនៅព្រឹត្តិការណ៍ UEFA Champions Leagueបាទហើយនឹងស្រាប់ដែរមានចុងក្រោយនោះគឺនៅកូប៉ាបាទកូប៉ាបាទកូប៉ាដែលគេទៅទៅនឹងបញ្ចប់ថ្មីថ្មីនេះបាទក្រុមបាល់ទាត់ប្រេស៊ីលជាអ្នកឈ្នះពានកូប៉ាអញ្ចឹងបាទបានន័យថាគុណសម្បត្តិរបស់អ្នកចាំទីបាទអាលីសនបេកឺបាទ3ស្រោមដៃមាសក្នុងមួយរដូវកាលនេះគឺលំមតនឹងជាប្របែកភាពបាទដើម្បីប្រជែងយកបាឡុនដ័រហើយបាទចាប់ពីពេលនេះតទៅបាទឥឡូវយើងងាកមកមើលបាទកីឡាករសារ៉ាយ៉ូម៉ាណេនិយាយរួមទៅ3អ្នករបស់របស់ Liverpool សុទ្ធតែជាបេក្ខភាពបាឡុនដ័រទាំងអស់បាទបាទដូចជា Mane នេះ Mane ជួយឲ្យ Liverpool បាទឈ្នះ Champions League បាទហើយលេខ2នៅ Premier League ហ្នឹងគឺបានត្រឹមតរងជាងឯងទេណាបាទ Liverpool បាទ Sadio Mane ក៏ជាតួអង្គសំខាន់ដែរហើយ Sadio Mane ក៏ជួយឲ្យក្រុមបាទទាត់ Senegal បាទឡើងទៅដល់វាបដៃព្រាត់បាទប៉ះជាមួយ Algeria តែអត់ទាន់ដឹងលទ្ធផលយ៉ាងណាយ៉ាងណីទេហើយប្រសិនបើឧទាហរណ៍ណាឧទាហរណ៍ថាក្រុមបាទទាត់ Senegal បាទឈ្នះ Africa Cup Nations អញ្ចឹងបាទម៉ានេនេះក៏ជាបេក្ខភាពមួយទៀតដែរបាទក្នុងចំណោម4នាក់បាទត្រូវបញ្ជាក់យកបាឡុនដ័របាទកីឡាករមកពីលីវើពូល3នាក់ហើយរ៉ូណាល់ដូមានតែម្នាក់ឯងទេបាឡុនដ័រនិយាយរួមទៅខ្ញុំមើលទៅណាជាក់ស្ដែងដូចតែមានតែ2នាក់ទេដែលត្រូវបញ្ជាក់គ្នាបាទមានតែរ៉ូណាល់ដូហើយនឹងបាទវីជេវ៉ាន់ដៃបាទមេស៊ីគាត់ដូចជាឆ្ងាយហើយបាទមេស៊ីបាទក្រោយតែពីអាសង់ទានធ្លាក់ត្រឹមវគ្គ4ក្រុមចុងក្រោយបាទដោយចាញ់ក្រុមបាល់ទាត់ប្រេស៊ីលនៅកូប៉ាហ្នឹងបាទធ្វើឲ្យបេក្ខភាពបាឡុនដ័ររបស់មេស៊ីគឺរឹតតែបរំកិលបន្តិចម្ដងបាទពីខ្សែភ្នែកអ្នកគ្រប់គ្រងអញ្ចឹងបាទយើងសរុបបាទគុណសម្បត្តិរបស់កីឡាករទាំង5នាក់នេះគឺមានតែរ៉ូណាល់ដូនិងវ៉ាន់ដាយមួយទេដែលត្រូវបញ្ជាក់គ្នាបាទយកបាឡុនដ័រហើយវ៉ាន់ដាយបាទឧទាហរណ៍ថាប្រសិនបាទគាត់បាទឈ្នះបាឡុនដ័រពិតមែននៅឆ្នាំនេះបាទគាត់នឹងខ្លាយទៅជាខ្សែការពារទី2ហើយបាទបន្ទាប់ពីការពីឆ្នាំ2006នឹងមានកីឡាករខ្សែការពាររបស់ក្រុម AC Milan បាទកីឡាករបាទកាណាវ៉ារ៉ូបាទកាណាវ៉ារ៉ូនឹងគឺគាត់ធ្លាប់ឈ្នះបាឡុនដ័រម្ដងដែរបាទខ្សែការពាររបស់ក្រុម AC Milan របស់អ៊ីតាលីបាទ2006ឥឡូវ2019ហើយវាប្រហែលបាទវា13ឆ្នាំហើយណាកូនយើងបាទ3 10ឆ្នាំហើយបាទអញ្ចឹងចាប់តាំងពីឆ្នាំ2006មកគឺអត់ទាន់មានខ្សែការពារណាដែលឈ្នះពានបាឡុនដ័រទេបាទមានតែខ្សែប្រយុទ្ធខ្សែបំរើខ្សែប្រយុទ្ធបាទហើយរយៈពេល10ឆ្នាំចុងក្រោយនេះគឺរ៉ូណាល់ដូជាមួយនឹងមេស៊ីនឹងប៉ះសេគ្នាទៅមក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 បាទទៅតាំងឆ្នាំមុនទេដែលបានទៅកីឡាករបាទលូកាមូទ្រីកបាទខ្សែបំរើរបស់ក្រុមរីម៉ាឌ្រីដដែលអញ្ចឹងឆ្នាំនេះអត់ទាន់ដឹងដល់ឡើយទេ